បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានបពរមាននៅក្នុងបណ្ដាញសង្គម តែមុននឹងឈានចូលត្រង់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe ពេលកំពុងថតនោះស្រាប់តែនាងបង្ហាញកាយវិការប្លែកៗខុសពីចរិតនាងពិតយ៉ាងស្រង់ទឹកភ្នែកស្រោចចោះតែមិនចោលការញញឹមនោះឡើយដោយឡែកបាទជាអ្នករចនាឈុតនេះបានលើកឡើងនៅលើគណនីវេសប៊ុករបស់ខ្លួនដូចនេះថាខ្ញុំពិតជាពិបាកនឹងអត្ថាធិប្បាយនៅរឿងដែលកើតឡើងណាស់ម្ចាស់គេមកហើយគេមកតាំងពីពីថ្ងៃមុនមកម្លេះដោយដែលខ្ញុំបានផុសបកាពីយប់មិញចឹង គេមកស្រស់ស្រស់តែម្ដងអត់បានដេកទេពីយប់បាទថ្ងៃថតខ្ញុំខ្លាចរហូតមិនហ៊ានដេកគេមកល្អទេទឹកមុខញញឹមតុនតុនតែបង្កប់ការឈឺចាប់ខាងក្នុងទឹកភ្នែកបាទហូរស្រក់ចុះបាទមាត់បាទនៅតែញញឹមខ្ញុំមិនដឹងថាគាត់មានអីក្នុងចិត្តដែលលាក់លៀមទុកទេក្នុងនោះដែរមិនតតថាវាមិនមែនជាការសម្ដែងទេដោយសារតែហេតុការណ៍នឹងទៅ ខ្ញុំសម្រេចចិត្តបាត់ឡាយភ្លាមៗមិនមែនទៀមទាចំណាប់អារម្មណ៍អីទេហើយម៉ូដែលក៏មិនមែនអ្នករបាំអីដែរតែកាយវិការទន់ភ្លន់សម្រាប់ទឹកភ្នែកនៅតែហោតែមិនចោលការញញឹមសួរមិននិយាយស្ដីបានត្រឹមញញឹមក្រវីក្បាលអ្នកដែលបានមើលឡាយបើមុនខ្ញុំបាត់គឺដឹងហើយប្រហែលនាងសប្បាយចិត្តដល់ស្រកទឹកភ្នែកដែលពួកយើងបាននឹកឃើញដល់ពួកនាងប្រុសពួកនាងគិតថានាង ជាស្រមោលនៃអតីតកាលហើយនេះពួកយើងបានសាងនាងឡើងវិញម្ដងទៀតនាងចង់រេរាំឲ្យឃើញដើម្បីជាការអរគុណជាការចែករំលែកសារដែលខ្លួនបានបង្ហាញរួចមកហើយឡើងវិញនោះម្ចាស់កណនី បាទបញ្ចប់ការឡាយភ្លាមៗដោយមិនបានប្រាប់ដំណឹងមុនយ៉ាងណាមិញបើតាមការបញ្ជារបស់ទំព័រវេសប៊ុកមួយបានលើកឡើងថាអប្សរមិលតៃជាទេពអប្សរដែលជប់ចេញពីផ្កាមិលតៃនាពេលយប់ពេញបរមីជាថ្ងៃសិលធំបន្ទាប់ពីប្រមែធារាវតីចេញមកលេងឋានមនុស្សលោកកាច់យកមកសៀតប្រកែសាផ្កាមិលតៃហោះអណ្តែតឡើងលើបង្កើតបានជាពន្លឺដែលភ្លឺដូចព្រះច័ន្ទ បាទចឹងសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្ណឹងខ្ញុំបាទសូមអរគុណសូមគោរពលា